អត់ធន់សិក្សានៅការពិតមនុស្សយើងដែលរស់នៅរួមគ្នាក្នុងសង្គមត្រូវរៀនអប់រំចិត្តចម្រើនខន្តីព្រោះមនុស្សដែលមានចិត្តមិនស្មើគ្នាមានឧបនិស្ស័យមិនស្មើគ្នាមនុស្សពួកខ្លះក្រាស់ទៅដោយកិលេសមនុស្សពួកខ្លះទៀតកិលេសក៏ស្រាលស្ដើងឯមនុស្សពួកខ្លះមានសភាពសុភាពរាបសារឯពួកខ្លះទៀតនោះក៏មានចរិតកោងកាចខ្លាំងក្លាប្រហើនប្រៃផ្សៃសភាពរបស់មនុស្សនៅក្នុងសង្គមមានការពិតជាក់ស្ដែងយ៉ាងណារមែងប្រកបគួរដល់ការសិក្សាត្រូវចាំថាយើងកើតមកបានជួបនឹងព្រះពុទ្ធសាសនាមានប្រយោជន៍ក្នុងការសិក្សានៅការពិតដែលការពិតនោះមាននៅក្នុងជីវិតខ្លួនឯងជីវិតអ្នកដទៃនិងក្នុងធម្មជាតិទាំងពួងព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាអំណត់គឺសេចក្តីអត់ធន់ជាតបៈធម៌តបៈគឺជាការដុតនៅអកុសលធម៌ដ៏ឧត្តមដូច្នេះពុទ្ធបរិស័ទត្រូវចេះអត់ធន់ដើម្បីសេចក្តីសុខត្រជាក់ក្នុងចិត្តរបស់ខ្លួនឯងផងដើម្បីសេចក្តីមិនក្តៅក្រហាយដល់អ្នកដទៃផងជាពិសេសដើម្បីមិនមានការឆ្លោះទាស់តែងគ្នានោះឯងការអប់រំចិត្តគឺជារឿងសំខាន់ណាស់ក្នុងការរស់នៅបុគ្គលណាបានដល់ព្រមដោយការអប់រំចិត្តដោយល្អហើយរមែងនាំសេចក្តីសុខមកឲ្យត្រូវរៀនជួយខ្លួនដោយខ្លួនឯងនៅក្នុងជីវិតមនុស្សយើងនរណាជាសត្រូវក៏ដោយក៏មិនកាចអាក្រក់ឲ្យដូចជាខ្លួនឯងធ្វើជាសត្រូវនឹងខ្លួនឯងនោះទេអ្នកដទៃជាសត្រូវអាចមានផ្លូវនឹងកិច្ចជៀសបានប៉ុន្តែខ្លួនឯងត្រូវរត់គេចយ៉ាងណាមានញាតិមិត្តជួយការពារផងពឹងពាក់អាជ្ញាធរផងក៏ល្មមផុតភ័យទៅបានទោះបីថាសត្រូវនោះមកបៀតបៀនប្រទុសរាយបានយ៉ាងណាអស់ខ្លាំងណាស់ត្រឹមស្លាប់ប៉ុណ្ណោះបើយើងជាមនុស្សប្រព្រឹត្តល្អស្លាប់ហើយមិនបានទៅកាន់អបាយភូមិឡើយប៉ុន្តែបើយើងជាសត្រូវនឹងខ្លួនឯងដោយការប្រព្រឹត្តលះបង់នៅអំពើល្អចោលដោយខ្លួនឯងហើយគឺមិនមាននរណាអាចជួយយើងបានឡើយមានទំនងដូចគ្នាដែលក្នុងការដែលមានអ្នកដទៃទំនុកបំរុងជួយធ្វើអ្វីឲ្យយើងគឺមិនដូចជាយើងធ្វើដោយខ្លួនឯងនោះទេឪពុកម្ដាយញាតិមិត្តបងប្អូនលោកគ្រូអាចារ្យបានត្រឹមតែទូនមានព្រានប្រដៅអប់រំណែនាំប៉ុណ្ណោះចំណែកការចុះដៃធ្វើជារឿងរបស់យើងគុណធម៌សេចក្តីល្អក្នុងខ្លួនមនុស្សយើងត្រូវសាងដោយខ្លួនឯងក្នុងโลกនេះមិនមានព្រះឯណាមកអាចសាងឲ្យយើងបានឡើយសទ្ធានិងបញ្ញាគឺជាគូគុណធម៌ជំនឿជាមួយនឹងការឆ្លាតវៃយ៉ាងណាគឺត្រូវតែស្មើគ្នាមនុស្សដែលមានការជឿច្រើនតែមានបញ្ញាតិចទន់ខ្សោយក្នុងការសិក្សារមែងចេះតែជឿសំបីក្នុងរឿងដែលមិនគួរជឿឬចេះតែជឿដោយហេតុប្រះចាកហេតុផលចំណែកមនុស្សដែលឆ្លាតពេកទៅប៉ុន្តែខ្សោយសទ្ធារមែងមិនជឿសំបីតែព្រះពុទ្ធសាសនាជាមនុស្សដំកើងខ្លួនរួចហើយក៏ធ្លាក់ចុះទៅនៅក្នុងផ្លូវនៃការយល់ខុសប្រហែលដូច្នេះហើយអ្នកដែលមានបញ្ញាតិចត្រូវព្យាយាមសិក្សាពិចារណាការពិតស្រាវជ្រាវរកហេតុផលឧស្សាហ៍ស្ដាប់ធម៌ឆ្ងល់ហើយក៏ចេះសួរឯអ្នកដែលមានសទ្ធាទន់ខ្សោយដឹងខ្លួនឯងថាមិនជឿនៅក្នុងសាសនាជឿតែវិទ្យាសាស្ត្រនោះក៏ត្រូវពិចារណាកិលេសក្នុងខ្លួនដូចជាលោភៈទោសៈមោហៈទិដ្ឋិមានះកំណាញ់និងច្រណែនជាដើមក៏បីជ្រាបថាកិលេសទាំងនេះនៅមានព្រោះតែល្ងងនិងក៏បីពិចារណាគុណនៃព្រះសម្មាសម្ពុទ្ធឲ្យបានរឿយសេចក្តីអត់ធន់ដែលល្អក្រៃលែងអត់ធន់ចំពោះអារម្មណ៍ដែលនាំឲ្យកើតរាគៈជាដើមគឺជាការប្រសើរណាស់អារម្មណ៍នៅក្នុងโลกមានទាំងផ្នែកដែលនាំឲ្យកើតការពេញចិត្តមានទាំងផ្នែកដែលនាំឲ្យកើតការទាស់ចិត្ត ស
បើអត់ធន់ចំពោះអារម្មណ៍ដែលមិនជាទីពេញចិត្តបានចាត់ថាល្អហើយប៉ុន្តែបើអត់ធន់ចំពោះអារម្មណ៍ដែលជាទីពេញចិត្តបានវិញគឺពិតជាល្អប្រសើរក្រៃលែងទៀតការអត់ធន់ចំពោះអារម្មណ៍ដែលជាទីពេញចិត្តរមែងត្រូវប្រើកម្លាំងចិត្តខ្ពស់ជាងការអត់ធន់ក្នុងអារម្មណ៍ដែលមិនពេញចិត្តអត់ធន់ចំពោះអារម្មណ៍ដែលមិនសមតាមប្រាថ្នាសូម្បីមនុស្សទន់ខ្សោយក៏ល្មមទ្រាំបានព្រោះចាំបាច់ត្រូវតែអត់ធន់ចំណែកការអត់ធន់ចំពោះសេចក្តីសម្រេចសមតាមប្រាថ្នាធ្វើចិត្តឲ្យតាំងមាំនៅក្នុងឧបេក្ខាញាណបាននោះគឺទាល់តែមនុស្សដែលមានចិត្តខ្ពស់រឹងប៉ឹងមាំមួនទើបអាចធ្វើបានខ្លឹមសារនៃជីវិតគឺការប្រព្រឹត្តធម៌សុខផ្លូវកាយជាមួយនឹងសុខផ្លូវចិត្តសុខមានពីរយ៉ាងទី1គឺសុខផ្លូវកាយទី2គឺសុខផ្លូវចិត្តសេចក្តីសុខផ្លូវកាយនោះស្ថិតនៅត្រឹមតែមួយរយៈពេលខ្លីប៉ុណ្ណោះឯចំណែកសេចក្តីសុខផ្លូវចិត្តវិញអាចស្ថិតនៅអស់កាលយូរមានរហូតដល់ស្ថិតនៅបន្តអស់មួយជីវិតទៀតផងព្រោះហេតុដូច្នេះទើបគួរមានស្មារតីប្រុងប្រយ័ត្នកុំដូរសេចក្តីសុខផ្លូវចិត្តជាមួយនឹងសេចក្តីសុខផ្លូវកាយឲ្យសោះកុំឲ្យក្តៅក្រហាយស្ដាយក្នុងកាលជាខាងក្រោយឡើយតែបើលះបង់សេចក្តីសុខផ្លូវកាយដើម្បីបាននៅសេចក្តីសុខផ្លូវចិត្តវិញត្រូវប្រញាប់ធ្វើឲ្យឆាប់ទៅចុះនឹងបានផលស្ងប់ត្រជាក់មានទីពឹងដ៏ប្រពៃពិតប្រាកដរៀនរស់នៅជាមួយនឹងខ្លួនឯងមិនប្រជែងជាមួយនឹងអ្នកដទៃភាពដ៏ប្រសើរលើសលប់ដែលត្រឹមត្រូវពិតប្រាកដនោះគឺជាការប្រសើរលើសលប់លើខ្លួនឯងដោយមិនមានការប្រៀបផ្ទឹមជាមួយនឹងអ្នកណាទាំងអស់ការប្រៀបផ្ទឹមថាយើងប្រសើរជាងគេឬអន់ជាងគេឬក៏ស្មើនឹងគេក្នុងព្រះធម៌លោកសម្ដែងថានេះគឺជាតួមានះជាអកុសលចេតសិកមួយប្រភេទបុគ្គលដែលមិនមានការប្រៀបផ្ទឹមខ្លួនជាមួយនឹងអ្នកដទៃរមែងរស់នៅយ៉ាងស្ងប់រៀបរយមិនចាញ់អ្នកណាហើយក៏មិនឈ្នះអ្នកណាដែរជាបុគ្គលមានសេចក្តីសុខស្ងប់សុខនៅក្នុងការធ្វើការងារអ្វីគឺធ្វើដោយក្តីអនុគ្រោះសំដៅទៅរកប្រសិទ្ធភាពក្នុងប្រយោជន៍នៃអ្នកដទៃបុគ្គលដោយពោលមកនេះជាបុគ្គលមិនប្រជែងជាមួយនឹងអ្នកណាឡើយព្រោះថាជាបុគ្គលបានប្រជែងឈ្នះជាមួយខ្លួនឯងរួចស្រេចនោះទៅហើយការដែលយើងយកឈ្នះអំណាចនៃបាបធម៌គឺជារឿងមួយដែលនាំសេរីសួស្តីមង្គលចូលមកក្នុងជីវិតការដែលនឹងអាចយកឈ្នះអំណាចនៃបាបធម៌បាននោះកម្លាំងដែលសំខាន់បំផុតគឺកម្លាំងចិត្តបើមានកម្លាំងចិត្តរឹងប៉ឹងពិតប្រាកដនឹងអាចយកឈ្នះបានគ្រប់យ៉ាងការដែលមនុស្សយើងព្យាយាមឈប់ប្រព្រឹត្តនៅអំពើអាក្រក់ឬព្យាយាមលះបង់នៅគ្រឿងញៀនអ្វីមួយតែឈប់មិនបានលះបង់មិនដាច់នោះជាការគួរឲ្យអាណិតស្រណោះណាស់ព្រោះគ្រប់យ៉ាងដែលបានធ្វើរមែងមានការដឹងខ្លួនថាជាកំហុសប៉ុន្តែត្រូវអំណាចនៃបាបធម៌បង្ខំឲ្យធ្វើដោយមិនអាចទប់ទល់នឹងអំណាចនោះបានសេចក្តីសំខាន់ម្យ៉ាងទៀតក្នុងការយកឈ្នះបាបធម៌ឬយកឈ្នះខ្លួនឯងបាននោះគឺការហ្វឹកហាត់កិច្ចជៀសចេញអំពីអ្វីដែលគួរកិច្ចជៀសនោះឯងមិនគួរមើលកុំមើលមិនគួរស្ដាប់កុំស្ដាប់មិនគួរប៉ះពាល់កុំប៉ះពាល់មិនគួរជួបកុំជួបមិនគួរគិតកុំគិតមានការបន្ថយចុះរហូតតតែអស់ដោយការមិនប្រមាទការរស់នៅដោយមិនបម្រើតណ្ហាគឺជាការរស់នៅដ៏ប្រសើរការតាមចិត្តចង់របស់ខ្លួនទៅតាមដែលចិត្តមិនបានសិក្សាមិនបានអប់រំគឺជាមូលហេតុដ៏ចម្បងនៃការចាញ់ខ្លួនឯងរីឯការប្រឆាំងជំទាស់នឹងចិត្តចង់របស់ខ្លួនឲ្យដំណើរជីវិតស្ថិតនៅក្នុងផ្លូវដែលព្រះធម៌បានកំណត់ឲ្យតែប៉ុណ្ណោះមានគោលធម៌សម្រាប់កសាងខ្លួនឲ្យច្បាស់លាស់និងមានគោលដៅនេះគឺជាមូលហេតុដ៏សំខាន់នៃការឈ្នះខ្លួនឯងធម្មជាតិប្រព្រឹត្តទៅតាមច្បាប់របស់ធម្មជាតិ
មិនមែនប្រព្រឹត្តទៅតាមអំណាចនៃតណ្ហាឡើយបុគ្គលលុះតាមអំណាចតណ្ហារមែងរស់នៅជាទុក្ខនិងជួបការខកចិត្តជានិច្ចសភាពនៃតណ្ហាគឺមិនព្រមតាមការពិតចេះតែចង់បាននោះយ៉ាងនេះចង់បាននោះយ៉ាងនោះមានសភាពមិនស្ងប់ជាមួយនឹងធម្មជាតិម្យ៉ាងទៀតសភាពនៃតណ្ហាគឺមិនមែនជាតួខ្លួនយើងឡើយស្រឡាញ់ក្តីចង់បានក្តីមិនមានអ្វីដែលចាំបាច់ត្រូវផ្គប់ផ្គុននោះទេនេះគឺជាការរស់នៅមិនតាមអំណាចនៃតណ្ហារស់នៅក្នុងជីវិតដែលមានបញ្ញាស្មារតីពិចារណាដល់ភាពមិនទៀងនៃសង្ខាររមែងជាអ្នកមិនជាប់ជំពាក់នៅក្នុងលោកកើតមកជាមនុស្សបានតន់ពុទ្ធសាសនាត្រូវខំរកការចម្រើនផ្លូវចិត្តមិនត្រូវគិតរកតែការសប្បាយហើយបណ្ដោយឲ្យខ្លួននៅតែល្ងងខ្លៅនោះឡើយបញ្ញាសំខាន់បំផុតសម្រាប់ជីវិតបញ្ញាបានចូលទៅដឹងការពិតនៃជីវិតការពិតនៃធម្មជាតិមិននាំឲ្យជីវិតជួបប្រទះនៅក្នុងរឿងកើតទុក្ខមិនសោកចិត្តដោយតណ្ហាឡើយធម្មជាតិប្រព្រឹត្តទៅយ៉ាងណាបញ្ញាដឹងទាន់យ៉ាងនោះដែលជាហេតុនាំឲ្យចិត្តបានស្ងប់បញ្ញាដឹងហេតុនៃសេចក្តីវិនិច្ឆ័យដឹងហេតុនៃសេចក្តីចម្រើនហើយបានតម្កល់ជីវិតឲ្យស្ថិតនៅក្នុងហេតុនៃសេចក្តីសុខចម្រើនគ្រប់យ៉ាងការឈ្នះចិត្តអាក្រក់របស់ខ្លួនឯងបានឈ្នះអំណាចនៃធម៌ថោកទាបឈ្នះកិលេសហាមចិត្តមិនឲ្យខ្សែគប់នឹងបាបធម៌អប់រំចិត្តឲ្យមានសិលមានកល្យាណធម៌មានសតិមានបញ្ញាមានភ្លឺស្វាងនោះឯងគឺជាជ័យជំនះដ៏ប្រសើរគឺប្រសើរជាងមនុស្សរាប់លានអ្នកនៅក្នុងសមរភូមិល្អដោយគុណធម៌រូបកាយរឹតតែស្អាតល្អស្រស់សង្ហាទៅប៉ុណ្ណាគឺរឹតតែជាទីត្រេះរិះរំពឹងនៃមហាជនច្រើនទៅប៉ុណ្ណោះដែរវាបង្កឲ្យកើតកិលេសគឺកាមរាគៈដល់អ្នកដែលបានមើលបានឃើញជ្រួលច្របល់ក៏ក្រឹកក្រែងវង្វេងបាត់បង់សតិរូបសំឡេងក្លិនរសផតតពៈគឺជាអន្ទាក់ចាប់សត្វលោកទុកនៅក្នុងសេចក្តីទុក្ខសោកការភ័យខ្លាចជំលុះនិងការហត់នឿយលំបាកលំបិនមនុស្សដែលកើតមកមានរូបរាងស្អាតលើសគេនឹងថាបានល្អនាំមកនៅភ័ព្វសំឡាងជាងនេះមួយយ៉ាងនោះមួយក៏បានប៉ុន្តែវាអាចនាំមកនៅគ្រោះកាចគួរឲ្យខ្លាចផងដែរមនុស្សដែលកើតមកសប្បាយមានសេចក្តីសុខក្នុងជីវិតគឺជាមនុស្សដែលមិនស្អាតពេកមិនអាក្រក់មើលពេកហើយបានបន្ថែមនៅភាពដែលគួរឲ្យស្រឡាញ់គឺសំខាន់ត្រង់សេចក្តីល្អដោយគុណធម៌និងជាអ្នកមានបុណ្យបានធ្វើទុកហើយភ្លើងកំហឹងការខឹងក្រោធធ្វើឲ្យចិត្តសៅមងកកល្អក់ក្តៅក្រហាយក្រវល់ក្រវាយនិងដេកមិនសុខដើរក៏មិនសុខនោះគឺជាភ្លើងខាងក្នុងដែលកើតឡើងដុតបុគ្គលនោះឯងបើមិនចេះពន្លត់វាទេវានឹងដុតឲ្យក្តៅរលរាលជារឿយៗតទៅតែបើពន្លត់បានក៏ត្រជាក់សុខសប្បាយដោយខ្លួនឯងអ្នកណាគេស្អប់យើងក៏ដោយចោះតាមពិតការស្អប់បានទំលាយនៅសេចក្តីសុខផ្លូវកាយនិងផ្លូវចិត្តរបស់គេជាស្រេចទៅហើយយើងមិនត្រូវស្អប់ត្រឡប់តបទៅគេវិញនោះទេការដែលស្អប់តបប្រៀបបីដូចជាការទៅអុជភ្លើងតអំពីគេមកដុតខ្លួនឯងដូច្នោះដែរម្យ៉ាងទៀតស្អប់គេគឺស្អប់ខ្លួនឯងជាងព្រោះធ្វើសេចក្តីសៅមងសាងបាបធម៌ឲ្យដល់ខ្លួនឯងរៀនរំងាប់ភ្លើងព្យាបាទនៅក្នុងចិត្តព្យាបាទគឺជាគំនិតគិតប៉ងឲ្យគេវិនិច្ឆ័យនៅប្រយោជន៍និងសេចក្តីសុខវាធ្វើឲ្យចិត្តក្តៅងំដូចយកភ្លើងមកបង្កាត់ត្រង់ដើមទ្រូងរបស់ខ្លួនឯងទំលាយសេចក្តីសុខភាពផ្លូវចិត្តធ្វើឲ្យចិត្តខ្ទេចខ្ទាំក្រំគ្រាពេលខ្លះអ្នកដែលយើងគិតដោយគំនិតព្យាបាទនោះ
គេមិនទាំងបានដឹងរឿងអ្វីផងគឺយើងក្តៅក្រហាយដោយគំនុំដោយការច្រណែនទៅតែម្នាក់ឯងបើយើងចាប់ភ្លើងគប់ក្រវែងទៅរកអ្នកដតីភ្លើងនោះរមែងឆេះដៃយើងមុនហើយបើក្រវែងទៅគេមិនត្រូវទេភ្លើងនោះឯងគឺបានឆេះចំពោះយើងតែម្ខាងប៉ុណ្ណោះព្រះធម៌បានទូលមានយើងឲ្យលះបង់ព្យាបាទដោយមេត្តាធម៌ពោលគឺឲ្យមានបំណងល្អប្រាថ្នាល្អចំពោះអ្នកដតីនិងឲ្យមានខ្លួនឯងជាឧបមាយើងចង់បានសុខគេក៏ចង់បានសុខសូម្បីយើងមិនឲ្យសេចក្តីទុក្ខដល់គេទេតែមនុស្សលោកយើងគ្រប់គ្នាក៏មានសេចក្តីទុក្ខស្រេចសមតាមសភាពរបស់ខ្លួនម្នាក់ជាធម្មតាទៅហើយដូចជាខ្លួនយើងអញ្ចឹងដែរដែលចេះតែមានទុក្ខក្នុងរឿងនេះមួយក្នុងរឿងនោះមួយទាំងដែលមិនមានអ្នកណាមកធ្វើទុក្ខនោះឲ្យដល់យើងផងដូច្នេះហើយត្រូវរៀនលះបង់ព្យាបាទការចងអាឃាតចំពោះអ្នកដទៃមិនមាននរណាចង់បានទុក្ខឡើយគ្រប់គ្នាសុទ្ធតែចង់បាននូវសេចក្តីសុខចូលផ្សាយមេត្តាចិត្តកាលដែលយើងបានផ្សាយមេត្តាចិត្តហើយសេចក្តីសុខនឹងកើតចំពោះយើងជាដរាបការស្វែងរកសេចក្តីសុខការស្វែងរកសេចក្តីសុខដែលគួរតេះដៀលក៏មានដែលគួរសរសើរក៏មានការស្វែងរកសេចក្តីសុខដើម្បីខ្លួនឯងដោយការបង្កទុក្ខភ័យឲ្យដល់អ្នកដទៃជាការដែលគួរឲ្យតេះដៀលការស្វែងរកសេចក្តីសុខដើម្បីខ្លួនឯងដោយមិនបង្កទុក្ខភ័យឲ្យដល់អ្នកដទៃជាកិច្ចដែលគួរឲ្យសរសើរចំណែកការស្វែងរកសេចក្តីសុខដើម្បីខ្លួនឯងដោយការឲ្យសុខដល់អ្នកដទៃគឺគួរឲ្យសរសើរផងត្រេកអរផងនិងគួរឲ្យគោរពផងរៀនប្រដៅខ្លួនឯងឲ្យបានល្អមនុស្សយើងដោយប្រកដីគឺមិនចូលចិត្តឲ្យអ្នកណាមកប្រដៅឡើយរឹតតែមិនចូលចិត្តឲ្យអ្នកណាមកប្រាប់ថាខ្លួនធ្វើអ្វីខុសនោះទៅទៀតព្រោះហេតុដូច្នោះវិធីដែលល្អក្នុងការប្រដៅមនុស្សគឺការប្រដៅដោយមិនឲ្យគេដឹងខ្លួនថាយើងទូនមានព្រានប្រដៅគេម្យ៉ាងទៀតវិធីអប់រំទូនមានដែលល្អជាទីបំផុតគឺការធ្វើខ្លួនឲ្យជាគំរូឲ្យគេមើលឃើញបណ្ឌិតគួរតម្កល់ខ្លួនឯងឲ្យតាំងនៅក្នុងគុណធម៌ដ៏សមគួរជាមុនសិនចាំប្រដៅអ្នកដទៃជាខាងក្រោយទៅមិនលំបាកសូមអនុមោទនាមានមេត្តាធម៌នៅក្នុងចិត្តជីវិតសុខស្ងប់មេត្តាជាគុណធម៌ក្នុងដួងចិត្តដែលល្អិតល្អន់និងស្រស់ស្អាតប្រះចាកសេចក្តីក្តៅក្រហាយប៉ុន្តែចំពោះសេចក្តីស្រឡាញ់វិញមិនថាត្រជាក់ល្អោកទៅប៉ុណ្ណានោះទេវារមែងបង្កប់នៅសេចក្តីក្តៅក្រហាយញាប់ញ័រនឹងការភ័យខ្លាចដោយប្រការៈផ្សេងមនុស្សដែលយើងស្រឡាញ់យើងរមែងជួយគេទាំងក្នុងពេលដែលគេបានសុខនិងទាំងក្នុងពេលដែលគេបានទុក្ខតែចំពោះមនុស្សដែលយើងមានមេត្តាទៅរកវិញយើងនឹងជួយគេក្នុងករណីដែលគេមានទុក្ខតែប៉ុណ្ណោះយើងមិនអាចនឹងទៅដាក់ចិត្តឧបេក្ខាបានឡើយនៅពេលដែលមនុស្សជាទីស្រឡាញ់របស់យើងមាននៅទុក្ខទោសភ័យវិបត្តិអ្វីមួយនោះតែយើងអាចដាក់នៅចិត្តឧបេក្ខាបានក្នុងរឿងហួសវិស័យទៅជាមួយនឹងមនុស្សដែលយើងមានត្រឹមតែមេត្តាមិនច្រឡូកច្រឡំទៅដោយរាគៈនោះសេចក្តីស្រឡាញ់មានសភាពរីករាយភ្លើតភ្លើននៅពេលដែលសមតាមបំណងសម្រេចបានតាមរាគៈរួចហើយរមែងទុកសោកបោកខ្លួនបោកប្រាណនៅពេលដែលខកចិត្តឬព្រាត់ប្រាសតែមេត្តាគឺជាសភាពស្រស់ស្រាយទន់ភ្លន់នៃដួងចិត្តដែលពេញទៅដោយការប្រាថ្នាល្អចំពោះអ្នកដទៃនិងជាចុងក្រោយក្នុងរឿងហួសវិស័យមេត្តាក៏ជាបច្ច័យនៃឧបេក្ខាព្រោះថាសត្វលោករមែងប្រព្រឹត្តទៅតាមកម្មរបស់ខ្លួននោះឯងសុខព្រោះមិនបៀតបៀនអ្នកដទៃព្រះសម្មាសម្ពុទ្ធទ្រង់ត្រាស់សម្ដែងថាកិរិយាសង្រួមគឺការមិនបៀតបៀនដល់សត្វទាំងឡាយនាំមកនៅសេចក្តីសុខក្នុងលោកសូម្បីយើងកំពុងឈឺដោយរោគផ្លូវកាយអ្វីមួយក៏យើងអាចសម្រេចបាននៅសេចក្តីសុខផ្លូវចិត្តដែរ
ព្រោះយើងឈឺតែម្នាក់យើងដោយការឈឺនេះមិនមែនជាអំពើបៀតបៀនដល់អ្នកណាឡើយទោះបីយើងក្រលំបាកតោកយ៉ាកឬទទួលអកុសលវិបាកផ្សេងយ៉ាងណាក៏ដោយសម្រាប់យើងម្នាក់មិនជាអ្វីឡើយកុំឲ្យតែមនុស្សសត្វដទៃមានសេចក្តីទុក្ខដោយសារយើងកើតមកក្នុងโลกនេះបានត្រឹមតែមិនបៀតបៀនអ្នកដទៃមនុស្សសត្វដទៃវាប្រពៃណាស់ហើយបើបានបន្ថែមទឹកចិត្តមេត្តាប្រាថ្នាឲ្យសពសត្វបានសេចក្តីសុខទៀតនោះគឺរឹតតែប្រពៃក្រៃលែងជីវិតរមែងរស់នៅជាសុខមានចិត្តស្ងប់ឲ្យអភ័យជានិច្ចការឲ្យអភ័យជាសេចក្តីល្អមួយដ៏ចាំបាច់ណាស់ក្នុងការសមាគមជាមួយនឹងមនុស្សព្រោះមនុស្សចំនួនច្រើនដែលតែងតែមានការខ្វះខាតនៅចំណុចនេះចំណុចនោះពោលគឺនៅមានកំហុសដោយចំពោះមនុស្សដែលរស់នៅក្នុងកាមតណ្ហាគឺពិតជាមិនខ្វះនៅឱកាសនៃការភ្លៀងភ្លាត់ឡើយបើយើងតាំងចិត្តខ្សែគប់សមាគមជាមួយនឹងអ្នកណាហើយនោះយើងត្រូវត្រៀមខ្លួនជានិច្ចដើម្បីនឹងឲ្យអភ័យបើមិនដូច្នោះទេយើងមិនអាចខ្សែគប់ជាមួយអ្នកណាបានឡើយមនុស្សខ្លះមានកំហុសត្រឹមតែបន្តិចបន្តួចប៉ុណ្ណោះបើយើងកាន់យកជារឿងធំយើងនឹងបែកមិត្តសឹងជាមិត្តល្អទៀតផងសេចក្តីសុខព្រោះមិនកើតទុក្ខយើងតែងតែកើតទុក្ខមិនសុខចិត្តក្នុងរឿងផ្សេងនេះមកពីយើងទម្លាប់ស្វែងរកសេចក្តីសុខអំពីរបស់ខាងក្រៅចំពោះរបស់ដែលយើងពេញចិត្តព្រោះហេតុដូច្នេះទើបយើងគេចមិនរួចពីការទាស់ចិត្តជាទុក្ខទោមនស្សនឹងឯងតាមពិតបើយើងរៀនអប់រំមិនឲ្យចិត្តកើតទុក្ខហើយគឺសេចក្តីសុខស្រេចទៅហើយដែលជាសេចក្តីសុខដោយមិនចាំបាច់ស្វែងរកពីរបស់ដែលពេញចិត្តជាខាងក្រៅនោះឡើយការមិនកើតទុក្ខជាសេចក្តីសុខដ៏ក្រៃលែងអំណាចនៃសេចក្តីល្អសេចក្តីល្អមានអំណាចសំខាន់ដ៏ក្រៃលែងក្នុងខ្លួនមនុស្សធ្វើឲ្យជាទីគោរពលើកដំកើងរបស់មនុស្សទាំងឡាយរឹតតែមានច្រើនរឹតតែប្រើច្រើនគឺរឹតតែល្អនិងជាពិសេសគឺមិនមានអ្នកណាមកទម្លាយបានឯចំណែកខ្លួនឯងវិញក៏រមែងសប្បាយចិត្តមានសេចក្តីសុខក្នុងជីវិតដែលជាផលត្រូវឃើញច្បាស់ក្នុងបច្ចុប្បន្នទាន់ភ្នែករីឯអ្នកដទៃដែលមានទំនាក់ទំនងខ្សែគប់ក៏បានសុខត្រជាក់ស្រួលក្រោមម្លប់នៃគុណធម៌ផងដែរសូម្បីមិនមានការអួតអាងនិងមិនចាំបាច់មានការនិយាយឃោសនាបបួលឲ្យអ្នកណាមករាប់អានក៏សេចក្តីពិតនៃគុណធម៌នោះមានប្រកបនៃខ្លួនឯងគុណធម៌ជាអំណាចដ៏រឹងមាំនិងថិតថេរយូរអង្វែងមិនចាំបាច់ប្រជែកដណ្ដើមពីអ្នកដទៃមិនមានការចោះទន់ដោយការប្រព្រឹត្តអាក្រក់បៀតបៀនគ្នានិងមិនមានភ័យអំពីអ្នកដទៃមកដណ្ដើមយកឡើយអំណាចនៃគុណធម៌រមែងធ្វើឲ្យថ្ងៃខែឆ្នាំទាំងអស់ក្នុងជីវិតទៅជាថ្ងៃខែឆ្នាំល្អទាំងអស់សម្រាប់អ្នកដែលមាននៅគុណធម៌នោះជាពិសេសបំផុតគឺអំណាចនៃគុណធម៌អាចកម្ចាត់បងសត្រូវក្នុងខ្លួនគឺកិលេសដែលជាមេនៃសេចក្តីទុក្ខបានមនុស្សគួរដល់ការហ្វឹកហាត់មនុស្សដែលគួរឲ្យគោរពគឺមនុស្សដែលបំពេញតួនាទីរបស់ខ្លួនដោយយ៉ាងល្អជាទីបំផុតមានការអើពើយកចិត្តទុកដាក់ចំពោះអ្នកតូចទាបទាំងកិរិយាមេរយាទទាំងវាចានិងទាំងទឹកចិត្តមនុស្សដែលគួរឲ្យសរសើរគឺមនុស្សដែលបានធ្វើនៅប្រយោជន៍ឲ្យដល់ខ្លួនឯងនិងសង្គមស័ក្តិសមក្នុងភាពនៃខ្លួនជាមនុស្សដែលជាអ្នកមានចិត្តប្រសើរខ្ពង់ខ្ពស់មនុស្សដែលឆ្លាតក្នុងការនិយាយគឺមនុស្សណាដែលនិយាយមិនឲ្យអ្នកដទៃទាស់ត្រចៀកនៃអ្នកស្ដាប់និយាយឲ្យគេសប្បាយចិត្តមានសេចក្តីសុខនៅពេលដែលគេបានស្ដាប់ឮមិននិយាយលើកដំកើងខ្លួនឯងហើយបង្អាប់អ្នកដទៃមនុស្សដែលចេះអត់ធន់ចំពោះពាក្យសម្ដីអ្នកដទៃគឺជាមនុស្សដែលមិនក្តៅក្រហាយចិត្តនៅពេលដែលបានស្ដាប់ឮពាក្យអាក្រក់គ្រោតគ្រាតពីអ្នកដទៃជាអ្នករក្សាចិត្តបានដោយល្អ
មិនទទួលយកអារម្មណ៍ខាងក្រៅមកទំលាយនៅសេចក្តីសុខស្ងប់នៃចិត្តរបស់ខ្លួនឯង